ក៏បានលែងលះគ្នាបើសិនជាបានអ្នកម្ដាយនេះក្បែរពិតជាមានអារម្មណ៍រំភើបចឹងណាកំហុសខុសឆ្គងដែលកូនប្រហែសនៃឱកាសលែងឲ្យមានទៀតហើយរឿងជីវិតនេះមិនដឹងរៀបរាប់ពីពេលបើសិនអូនខ្ញុំអូសទាញនឹងអាចមកដែរ ទីអត់ដូចចៃនឹកមកមុនគេខ្ញុំផ្លាន់មិនដែរកំពូលថាស្អុយឯងតាំងពីនៅក្រោយឆ្មាតែងតែថាទៅចិត្តពេលមកជេប្រអ៊ូមិនដែរទុំនេះគឺបានជោគជ័យគ្រប់ហេតុការណ៍ក្រោយពេលភៀងពីគេនេះមិនដែរពិតជាមិនដល់ទីនេះថាសុភមថាអ្នកមិនដែររបស់ខ្ញុំស្រស់ស្អាតដូចជាក្មួយយ៉ាងអញ្ចឹងឥឡូវនេះអ្នកទាំងអស់គ្នាកំពុងតែរង់ចាំម៉ាក់អេឡែនថាតើម៉ាក់អេឡែនទៅណាណា